ជាបន្តទៅទៀតនេះខ្ញុំសូមជូននីតិហោរាសាស្ត្រប្រចាំថ្ងៃអង្គារទី21ខែកញ្ញាឆ្នាំ2021សម្រាប់ឆ្នាំជាដំបូងនេះគឺឆ្នាំជូតលោកអ្នកដែលកើតឆ្នាំជូតដូចរសៃថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅទាំងស្ត្រីបរោះបើចង់ពឹងពាក់ឬចង់ទំនាក់ទំនងបញ្ហាអ្វីមួយគឺតែងផ្ដល់ផលល្អៗមកពេញក្រាន់ជាទីគាប់បំណងកិច្ចការងារដោយសារដូចរសៃគាប់ប្រសាម្លោះហើយបើចេះគ្រប់គ្រងអារម្មណ៍និងចាត់ចែងការងារនោះឃើញថាតែងផ្ដល់ផលល្អមកវិញជានិច្ចការធ្វើចំនួនចំណែកលោកអ្នកប្រកបរបររកស៊ីចិញ្ដោមានការលូតលាស់គួរសមហើយបើមានការជួញទីចិត្តឆ្ងាយទៀតសោតក៏អាចប្រមូលភោគផលជួបផ្ទះវិញក្រាន់ស្រួលចិត្តបញ្ហាស្នេហារីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការនឹករលឹកនិងប្រស្រ័យតាក់ទងគ្នាល្អណាស់ឆ្នាំឆ្លូវសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវដូចរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅដំណើរជីវិតរបស់មនុស្សយើងនោះតែងមានការផ្លាស់ប្ដូរច្រើនដូច្នេះបើទោះបីធ្វើអ្វីក៏ដោយមិនអាចប្រមាថបានទេបើពុំនោះពេលខ្លះផលល្អសោះអាចប្រែមកអាក្រក់វិញកិច្ចការងារក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកដំណើរការទាំងកិច្ចការងារនិងដំណើរការតាក់ទងនឹងបញ្ហាប្រកាសការធ្វើចំនួនចំពោះលោកអ្នកប្រកបរបររកស៊ីជួញដូរបើចង់បើកហាងថ្មីឬបដូរមុខរបរថ្មីជាឱកាសប្រពៃមួយដែរព្រោះអាចមានការជឿនលឿនក្រាន់កប់ប្រសាបញ្ហាស្នេហាសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំបើលោកអ្នកមិនទាន់មានគូគាប់អាចមានក្រុមមនុស្សភេទផ្ទុយគ្នាចាប់អារម្មណ៍ពិសេសអាចខ្លាចជាគូគាប់ទៀតផងឆ្នាំខាលសម្រាប់លោកអ្នកដែលកើតឆ្នាំខាលដូចរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅដំណើរជីវិតរបស់លោកអ្នកបានផ្លាស់ប្ដូរមកល្អប្រសើរវិញក្នុងថ្ងៃនេះម្ល៉ោះហើយក្នុងរងងគ្រួសារបើមានបញ្ហាអ្វីអាចធ្វើការដោះស្រាយនាពេលនេះបានហើយកិច្ចការងារការប្រកបការងារតែងចាប់ផ្ដើមដល់ល្អនិងទទួលផ្លែផ្កាក្រាន់ជាទីកក់ក្ដៅការធ្វើចំនួនសម្រាប់លោកអ្នកអាជីវករទោះមានការជួញទីចិត្តឆ្ងាយតែងអាចប្រមូលភោគផលជួបផ្ទះវិញយ៉ាងត្រជាក់ចិត្តបញ្ហាស្នេហាសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្ដីមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្រពៃឆ្នាំថោះសម្រាប់លោកអ្នកដែលកើតឆ្នាំថោះរាសីថ្ងៃនេះស្រុតចុះការរស់នៅការរស់នៅលោកអ្នកតោងតែប្រយ័ត្នប្រយែងការចាញ់ល្បិចកលគេដោយប្រការណាមួយកិច្ចការងារការប្រកបការងារមានការតានតឹងនិងងាយទទួលរងគ្រោះដោយសារក្រុមមនុស្សទម្លាក់បញ្ហាមកឲ្យផងការធ្វើចំនួនសម្រាប់លោកអ្នកប្រកបប្របរកស៊ីជួញដូរការរកផលចំណូលមិនគួរឲ្យអតិថិជនជំពាក់ប្រាក់កាក់ច្រើនឡើយប្រយ័ត្នជួបរឿងដូចពាក្យចាស់ពោលថាពេលឲ្យជំពាក់ធូរដូចទឹកហូរឯការសងមកវិញតឹងដូចអូសឬស្សីបញ្ច្រាស់ចង់ហើយស្រួលមិនស្រួលក៏កើតមានចំនួនវិវាទឈានដល់ការប្រកបប្រចាំគ្នាទៀតផងបញ្ហាស្នេហារីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករពុំល្អទេក៏បីមានការត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយព្រោះច្រើនជួបគូកម្មជាងគូព្រេងឆ្នាំរោងសម្រាប់លោកអ្នកដែលកើតឆ្នាំរោងដួងរាសីថ្ងៃនេះស្រុតចុះការរស់នៅការរស់នៅកើតមានភាពប្រទាំងប្រទើសនិងរឿងរ៉ាវមិនល្អចូលជាច្រើនកិច្ចការងារនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមិនត្រូវសំខាន់ពេកនិងមានការប្រយ័ត្នប្រយែងទើបមិនមានបញ្ហាអាក្រក់ចោតឡើងការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះលៀបហេងធំធំច្រើនបាល់ហួសនិងចាប់ពំសៃជាប់ទេតែលៀបតូចតាចមានហូរចូលហូរហែក្រាន់បំពេញបំពង់បញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំកើតមានការប្រទាំងប្រទើសព្រោះតែការចង់ចាញ់ឈ្នះគ្នានិងការប្រកែកប្រកានច្រើនរៀងរៀងខ្លួនឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ដូចរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅនៅក្នុងថ្ងៃនេះជាអូនឡើងខ្ពស់ហេតុនេះផ្ដល់ផលល្អសម្រាប់លោកអ្នកធ្វើអ្វីមួយពីព្រោះថាផ្លែផ្កាដែលទទួលបានមកវិញក៏ក្រាន់ក៏ក្ដៅកិច្ចការងារក្រៅពីនេះបើលោកអ្នកចង់ផ្ដើមធ្វើអ្វីក៏ជាពេលវេលាល្អសម្រាប់ការចាប់ផ្ដើមការងារក្រុមហ៊ុនឯកជនឬធ្វើអ្វីមួយដែលចំណាយប្រាក់កាសការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកចង់បោះទុនតូចធំឬចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពំខានបញ្ហាស្នេហា
រីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការរីកលូតលាស់ទៅមុខហើយបើមានចំនួនពេលនេះជាឱកាសល្អនៅក្នុងការផ្សះផ្សាឡើងវិញហើយឆ្នាំមមីសម្រាប់លោកអ្នកដែលកើតឆ្នាំមមីដូចរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅទាំងស្ត្រីបរោះលោកអ្នកទោះធ្វើអ្វីក៏ដោយมันអាចយកកំហឹងទល់កំហល់បានទេហើយត្រូវចងចាំពាក្យចាស់ថាការសន្សំសេចក្តីសុខគឺជាទ្រព្យធនកិច្ចការងារនៅក្នុងថ្ងៃនេះលោកអ្នកគប្បីធ្វើការសំខាន់សំខាន់មុនហើយធ្វើការងារចាស់ចាស់ឲ្យបានរួចរាល់ព្រោះថាអាចផ្ដល់ផលល្អមកដល់លោកអ្នកយ៉ាងច្រើនមកវិញជាក់ជាពំខានការធ្វើចំនួនចំពោះលោកអ្នកប្រកបរបររកស៊ីជួញដូរមិនថាជួញទីចិត្តឆ្ងាយមានការថយចុះច្រើនហើយបើមានបើករបរថ្មីផងនោះតែងមិនសូវដូចបំណងប៉ុន្មានទេបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមានការរីកលូតលាស់សន្សឹមសន្សឹមតែបើថយក្រោយវិញឆាប់រហ័សណាស់និងពិសេសងាយបាក់បែកទៀតផងឆ្នាំមមែសម្រាប់លោកអ្នកដែលកើតឆ្នាំមមែដូចរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកទោះពុំសូវល្អប៉ុន្មានក្តីប៉ុន្តែបើចេះខិតខំព្យាយាមក្នុងកិច្ចការបន្តិចទើបជាការប្រពៃបំផុតកិច្ចការងារការប្រកបការងារលោកអ្នកមិនគួរគប់បីបង្កទំនាស់ជាមួយក្រុមមនុស្សក្បែរខ្លួននោះទេព្រោះថាផលអាក្រក់នោះក៏មានច្រើនជាងល្អដូចនេះបើចេះធ្វើកធ្វើថ្លង់ខ្លះទើបរឿងរ៉ាវអាក្រក់មិនងាយកើតមានបានការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកមានការខិតខំហើយរវះរវៃក្នុងមុខទំនិញខ្លះក៏អាចរកផលចំណូលចូលធូរគ្រាន់ស្រណុកចិត្តដែរបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពសុខដុមល្អតែយ៉ាងណាភាពប្រចាយប្រច័ននៅតែលុកលុយនៅឡើយឆ្នាំវកសម្រាប់លោកអ្នកតកើតឆ្នាំវកដូចរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅមានភាពសុខដុមគួសមហើយបើចង់ពឹងពាក់អ្នកដតីឃើញថាតែងសម្រាប់ជោគជ័យភីច្រើនត្រឡប់មកវិញកិច្ចការងារនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយមានជោគមានជ័យហើយតែងហុចផ្លែផ្កាមកវិញដូចជាទីពេញចិត្តផងការធ្វើចំនួនសម្រាប់លោកអ្នកប្រកបប្របរកស៊ីជួញដូរមិនថាជួញទីចិត្តឆ្ងាយឃើញថាការរកផលកម្រៃមានហូរចូលខ្លះខ្លះផងហើយបើលោកអ្នកចង់បើកធ្វើចំនួនតូចធំតែងមានការចម្រើនលូតលាស់ទៅមុខជានិច្ចបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំកំពុងមានភាពស្រស់ស្រាយនិងផ្អែមល្ហែមចំពោះគ្នាយ៉ាងប្រពៃឆ្នាំរកាសម្រាប់លោកអ្នកដែលកើតឆ្នាំរកាដូចរាសីថ្ងៃនេះស្រុតចុះការរស់នៅនៅក្នុងថ្ងៃនេះដោយសារដូចរាសីស្រុតចុះហេតុនេះលោកអ្នកមិនគប្បីតបតជាមួយក្រុមមនុស្សដែលថាស្ដីបន្ទោសឡើយដោយរាសាសេចក្តីសុខវិញទៅប្រសើរកិច្ចការងារក្រៅពីនេះការប្រកបការងារក៏មិនអាចប្រមាថបានដែរបើពុំនោះទេក៏ងាយទទួលរងការខូចខាតឬបាត់បង់ដូចគ្នាការធ្វើចំនួនចំពោះអ្នកប្រកបប្របរកស៊ីជួញដូរវិញមិនត្រូវយកភាពឈ្នានីឬមាត់ឌឺដងដល់អ្នកដតីឡើយព្រោះងាយកើតចំនួនវិវាទណាស់ហើយស្រួលមិនស្រួលកើតរឿងរ៉ាវប្រកាប់ប្រចាក់គ្នាថែមទៀតបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមិនត្រូវប្រកាន់ទោសៈមោហៈដាក់ខ្លួនពេកនោះទេនាំតែជួបបញ្ហាលក់កកឥតឈប់ឈរតែប៉ុណ្ណោះឆ្នាំចសម្រាប់លោកអ្នកដែលកើតឆ្នាំចដូចរាសីថ្ងៃនេះស្រុតចុះការរស់នៅនៅក្នុងថ្ងៃនេះលោកអ្នកឲ្យប្រយ័ត្នការទាស់សម្ដីជាមួយមនុស្សក្បែរខ្លួនដោយសារតែការយល់ខុសដោយប្រការណាមួយកិច្ចការងារបាទទោះបីដួងរាសីស្រុតចុះក៏ប៉ុន្តែលោកអ្នកនៅតែអាចដំណើរកិច្ចការងារដោយជឿនលឿនទៅមុខសន្សំសន្សំហើយពិសេសផលមួយចំនួនក៏តែងផ្ដល់មកវិញផងដែរការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលកម្រៃណាស់រីឯការជួញទីចិត្តឆ្ងាយទៀតសោតក៏កើតមានភាពរកាមរកោសមិនតិចដែរទេបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមានការហួងហែងនិងម្នាក់ម្នាក់យកភាពប្រចាយប្រច័ណ្ឌដឹកមុខនាំឲ្យកើតបញ្ហាចំពោះគ្នាច្រើនឆ្នាំចុងក្រោយឆ្នាំកុលសម្រាប់លោកអ្នកដែលកើតឆ្នាំកុលដូចរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅនៅក្នុងថ្ងៃនេះលោកអ្នកតែងរែកពុនភាពលំបាកនិងស្មុគស្មាញច្រើនតែយ៉ាងណាបើលោកអ្នកអត់ធ្មត់ក៏តែងទទួលផលល្អៗមកវិញដែរកិច្ចការងារការប្រកបការងារលោកអ្នកមិនអាចយកភាពមោហៈទោសៈដាក់ខ្លួនបាននោះទេព្រោះងាយទាញរឿងរ៉ាវពីល្អធ្លាក់ទៅអាក្រក់បានណាស់
ការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញដោយសារជីអុនពុំសូវល្អដូចនេះនាំឲ្យមានក្រុមមនុស្សតាមឆ្នេរនេះនិងព្យាបាទជាច្រើនដូច្នេះត្រូវរក្សាភាពស្ងប់ស្ងាត់ទៅប្រសើរបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមានការកាត់ផ្លូវអាក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកម្មរកោះមិនស្ទើរដែរទេចាស់នេះគឺជាឆ្នាំទាំង12ដែលខ្ញុំបានជម្រាបជូនប្រចាំថ្ងៃអង្គារទី21ខែកញ្ញាឆ្នាំ2021សូមចាប់តែប៉ុណ្ណេះអរគុណចំពោះការតាមដានរបស់លោកអ្នកជួបគ្នាពេលក្រោយសូមអរគុណសូមជម្រាបលា